ប្រិមិត្តជាទីមេត្រីទឹកចិត្តប្រប័យណាស់អ្នកអកញាលេងនវត្រាត្រឹមរយៈពេលមួយខែសោះបានបរិច្ចាគថវិការហូតដល់ទៅ6.70លានដុល្លារឯណោះប្រិមិត្តប្រ하ជាស្គាល់ជាក់ជាមិនខានបើនិយាយដល់អកញាវ័យក្មេងលើបីពេញបណ្ដាញសង្គមដែលបានបរិច្ចាគថវិកាយ៉ាងច្រើនលឺលុបនោះគឺអកញាយ៍ចិត្តធัวលេងនវត្រា ដ like, so ោយថ្មីៗនេះលោកបានបរិចារថាវិការផ្ដល់ខ្លួនជាច្រើនដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់មេរោគកូវីដ -19 និងពកកផ្គងផ្នែកផ្សេងផ្សេងទៀតជាមួយរាជរដ្ឋាភិបាលដោយកាលពីថ្ងៃទី27មិនិលឆ្នាំ2021នេះកាន់តែពិសេសទៀតដោយអ្នកអុកញ៉ាលេងណូវត្រៃជាមួយនឹងលោកចំទៀងបានបរិចារលុយចំនួន 3.5លៀនដុល្លារនេះគឺជាការរៀបរပ်ប្រាប់ឲ្យដឹងរបស់អ្នកអង្គញាលេងនាវត្រាខ្ញុំបាទក្នុងក្រុមគ្រួសារសូមជួយតាមរយៈសំដេចដេចដើម3តេងមន្តីពេនนครទេមមកព្យាបាលបងប្អូនកើតជំងឺ Covid-19 ចំនួន3.5លៀនដុល្លារខ្ញុំមិនអាចຮູ້នៅតែឯងខ្ញុំកើតនៅកម្ពុជាស្លាប់នៅកម្ពុជា ជួយប្រជាជនកម្ពុជាជាទូនន िती របស់យើងទាំងអស់គ្នាសាមគ្គីភាពតើបមានភាពរងមមនេះជាពេលយើងត្រូវសាមគ្គីគ្នាគូបញ្ជាក់ផងដែលថាអ្នកអង្គការលេន िवा ត្រាបានបរិជ្ញាជួយជាតិសរុបក្នុងមួយខែនេះរហូតដល់6លាន70ម៉ឺនដុល្លារថ្ងៃទី13 3លានដុល្លារថ្ងៃទី25 20ម៉ឺនដុល្លារថ្ងៃទី27 3.50លានដុល្លារចានេះគឺជាទឹកចិត្តដ៏ល្អប្រពៃខ្លាំងមែនតើអ្នកឧកញ៉ាលីណាវ៉ាត្រានិងលោកជុំទៀវបានបរិជ្ញាថវិកាផ្ទាល់ខ្លួនដើម្បីជួយជាតិក្នុងរយៈពេលត្រឹមតែ1ខែគឺក្នុងខែមិញនេះរហូតដល់6.70លានដុល្លារឯណោះនេះគឺជាការជួយចរើនលឹះលំក្នុងការជួយរិទ្ធរដ្ឋថាភិបាល តបស្កាត់ការរីករាលដាលកាន់តែធ្ងន់ធ្ងរនៃជំងឺកូវីដ -19 ចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា